រាជមេធាវីមត្រីកូរ៉េខាងត្បូងពិចារណាឲ្យអាវុធទៅអ៊ុយក្រានក្រោយមូស្គូនិងឈុងយ៉ាងចុះកិច្ចព្រមព្រៀងយុទ្ធសាស្ត្ររដ្ឋាភិបាលក្រុងសេអ៊ូលកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2024បានប្រកាសថាខ្លួននឹងពិចារណាលើរឿងបញ្ជូនសភាវុធឲ្យប្រទេសអ៊ុយក្រានដែលនេះគឺជាកំណែទម្រង់គោលនយោបាយដ៏ធំមួយបន្ទាប់ពីរុស្ស៊ីនិងកូរ៉េខាងជើងបានចុះកិច្ចព្រមព្រៀងយុទ្ធសាស្ត្រការពារគ្នាសម្រាប់ព្រឹត្តិការណ៍សង្គ្រាមការប្រកាសរបស់ការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងនេះធ្វើឡើងប៉ុន្មានម៉ោងក្រោយពីសារព័ត៌មានកូរ៉េខាងជើង KCNA បានចុះផ្សាយលម្អិតពីកិច្ចព្រមព្រៀងរវាងប្រទេសសម្ព័ន្ធមិត្តទាំងពីរដែលបង្កើតទៀងទំនាក់ទំនងកាន់តែជិតស្និទ្ធបំផុតមានធ្លាប់មានកើតចាប់តាំងពីការបញ្ចប់សង្គ្រាមត្រជាក់មកម្ល៉េះកិច្ចព្រមព្រៀងរវាងរុស្ស៊ីនិងកូរ៉េខាងជើងបានចែងថាសម្ព័ន្ធមិត្តទាំងពីរនឹងជួយគ្នាទៅវិញទៅមកដោយត្រូវប្រើគ្រប់មធ្យោបាយទាំងអស់ភ្លាមៗដើម្បីផ្តល់ជំនួយយោធាបើប្រទេសណាមួយត្រូវបរទេសឈ្លានពានយ៉ាងណាមិញការជួយគ្នានេះធ្វើឡើងក្រោមច្បាប់ប្រទេសទាំងពីរនិងតាមមាត្រា51នៃរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិដែលស្ដីពីសិទ្ធិការពារខ្លួនលោកយុនសុកយុលប្រធានាធិបតីកូរ៉េខាងត្បូងបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះកិច្ចព្រមព្រៀងដែលធ្វើឡើងអំឡុងដំណើរទស្សនកិច្ចរបស់លោក Vladimir Putin មេដឹកនាំរុស្ស៊ីទៅក្រុងឈុងយ៉ាងកាលពីថ្ងៃទី19ខែមិថុនាកន្លងទៅលោកយុនសុកយុលបានចាត់ទុកថាវាជាការគំរាមកំហែងចំពោះសន្តិសុខជាតិប្រទេសកូរ៉េខាងត្បូងនិងការបំពានច្បាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិព្រមទាំងធ្វើឲ្យទំនាក់ទំនងការទូតរវាងទីក្រុងសេអ៊ូលនិងក្រុងមូស្គូមានផលប៉ះពាល់អវិជ្ជមានប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយទៀតថាវាជារឿងមិនសមហេតុផលដែលភាគីធ្លាប់មានប្រវត្តិបង្កើតសង្គ្រាមឈ្លានពានគឺសង្គ្រាមកូរ៉េនិងសង្គ្រាមនៅអ៊ុយក្រានបែជាឥឡូវនេះកំពុងធ្វើកិច្ចសហប្រតិបត្តិការយោធាទ្វេភាគីលើរឿងត្រូវរងការវាយប្រហារពីសហគមន៍អន្តរជាតិទៅវិញដែលទាំងរឿងនេះមិនអាចកាត់ឡើងបានទាល់តែសោះលោកឆាងហូជីនទីប្រឹក្សាសន្តិសុខជាតិកូរ៉េខាងត្បូងបាននិយាយថាក្រុងសេអ៊ូលនឹងពិចារណាឡើងវិញលើបញ្ហាផ្គត់ផ្គង់អាវុធឲ្យទៅអ៊ុយក្រានសម្រាប់ការវាយប្រហារលើការឈ្លានពានរបស់រុស្ស៊ីកន្លងមកកូរ៉េខាងត្បូងធ្លាប់ផ្ដល់នូវការគាំទ្រនានានិងជំនួយមនុស្សធម៌ឲ្យអ៊ុយក្រានតែចំពោះរឿងសភាវុធគឺមិនធ្លាប់ផ្ដល់ឲ្យនោះទេដោយហេតុថាក្រុងសេអ៊ូលមានគោលនយោបាយតាំងពីដើមគឺមិនផ្គត់ផ្គង់សភាវុធឲ្យប្រទេសដែលកំពុងកើតមានចំនួនប្រដាប់អាវុធនោះឡើយជាការឆ្លើយតបលោកពូទីនបាននិយាយថាការសម្រេចចិត្តរបស់កូរ៉េខាងត្បូងនេះគឺជាការសាងកំហុសដ៏ធំបំផុតក្នុងគោលនយោបាយរបស់ខ្លួនហើយរុស្ស៊ីអាចនឹងចាត់វិធានការប្រឆាំងប្រសិនបើកូរ៉េខាងត្បូងពិតជាហ៊ានឲ្យអាវុធទៅអ៊ុយក្រែនប្រកាសមែនមេដឹកនាំរុស្ស៊ីបន្តថាក្រុងសេអ៊ូលមិនគួរព្រួយបារម្ភឡើយអំពីកិច្ចព្រមព្រៀងនេះប្រសិនបើខ្លួនមិនមានបំណងឈ្លានពានប្រឆាំងទៅនឹងក្រុងឈុងយ៉ាងទេនោះប្រជាមិត្តជាទីមេត្រីកាន់តែសាហាវចិនគំរាមជួយកោប្រហារជីវិតជនផ្ដាច់ការខ្លួននិយមតៃវ៉ាន់រដ្ឋាភិបាលក្រុងប៉េកាំងបានប្រកាសជាផ្លូវការហើយថាសកម្មភាពផ្ដាច់ខ្លួននិយមរបស់តៃវ៉ាន់គឺជាទោសអ៊ុក្រែនហើយគំរាមកាត់ទោសធ្ងន់ធ្ងរបំផុតគឺការប្រហារជីវិតនេះបើយើងតាមសេចក្តីថ្លែងការណ៍រួមមួយរបស់តុលាការប្រជាជនកំពូលតុលាការព្រះរដ្ឋអាជ្ញាប្រជាជនក្រសួងសន្តិសុខសាធារណរដ្ឋក្រសួងសន្តិសុខរដ្ឋនិងក្រសួងអយុធធម៌របស់ចិនកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2024ក្នុងសេចក្តីថ្លែងការណ៍រួមគ្នាបានលើកឡើងថានេះជាការដាក់ទណ្ឌកម្មចំពោះការគាំទ្រផ្កាប់មុខនៃការផ្ដាច់ខ្លួននិយមទាមទារចង់បានឯករាជ្យភាពរបស់តៃវ៉ាន់ដែលត្រូវចាត់ទុកជាការប្រព្រឹត្តទៅអ៊ុក្រែននៃការបំបីខ្លួននិងការញុះញង់ឲ្យផ្ដាច់ខ្លួនចេញពីចិនសារព័ត៌មានចិនស៊ីនហូបានចុះផ្សាយថាចំណាត់ការដ៏ធ្ងន់ធ្ងរនេះធ្វើឡើងដោយផ្អែកទៅលើច្បាប់ដែលមានតែងស្រាប់ដូចជាច្បាប់ប្រឆាំងការផ្ដាច់ខ្លួនឆ្នាំ2005ជាដើមដែលបានផ្ដល់នូវមូលដ្ឋានច្បាប់ចិនឲ្យបង្កើតសកម្មភាពយោធាប្រឆាំងតៃវ៉ាន់ក្នុងលក្ខខណ្ឌដែនកោះមួយនេះចង់បំបីខ្លួនចេញពីចិនលោកស្រីស៊ូភីអនុប្រធាននាយកដ្ឋានច្បាប់នៃក្រសួងសន្តិសុខសាធារណរដ្ឋចិនបានប្រាប់ថាក្នុងករណីធ្ងន់ធ្ងរបំផុតគម្រោងចង់បានឯករាជ្យភាពដោយមានការជួយពីប្រទេសដទៃទៀតនោះចិននឹងត្រូវដាក់ទោសប្រហារជីវិតដោយព្យួរកជាការឆ្លើយតបក្រុមប្រឹក្សាកិច្ចការដីកូតៃវ៉ាន់បានថ្កោលទោសចំពោះចំណាត់ការរបស់ចិនដោយជំរុញឲ្យប្រជាជនរបស់ខ្លួនពុំមានការភ័យខ្លាចការគំរាមកំហែងពីបកកុម្មុយនីស្តចិនតៃវ៉ាន់ថាអាញាធិបតេយ្យចិនគ្មានយុទ្ធាធិការណាមួយលើដែនកោះរបស់ខ្លួននោះទេតៃវ៉ាន់បន្តទៀតថាខ្លួនមានរដ្ឋាភិបាលព្រំដែនយោធានិងតុលាការច្បាស់លាស់
មិនមែនស្ថិតនៅក្រោមចិននោះទេលោកឆាងវូជីអ្នកជំនាញការទំនាក់ទំនងច្រកសមុទ្រតៃវ៉ាន់នៅសាកលវិទ្យាល័យធម្មកាងនៃក្រុងតៃប៉ែបានលើកឡើងថាការប្រកាសរបស់ចិនមានបំណងធំធំចំនួន3ដូចជាទី1ចិនចង់ប្រកាសប្រាប់ប្រជាជនខ្លួនថារដ្ឋាភិបាលកំពុងតែប្រឆាំងទៅនឹងការចង់បានឯករាជ្យរបស់តៃវ៉ាន់ទី2ចិនចង់ប្រកាសប្រាប់អន្តរជាតិថាខ្លួនមានយុទ្ធាធិការលើតៃវ៉ាន់និងទី3ចិនចង់គំរាមប្រជាជនតៃវ៉ាន់អ្នកជំនាញការរូបនេះក៏បានព្រមមានប្រជាជនតៃវ៉ាន់ផងដែរថាឲ្យប្រុងប្រយ័ត្ននៅរាល់ពេលការចាក់ចែងទៅក្រៅប្រទេសជាពិសេសគឺប្រទេសដែលមានកិច្ចព្រមព្រៀងសច្ចាប័នជាមួយចិនសូមបញ្ជាក់ថាកាលពីដើមខែមិថុនាយោធាចិនបានប្រកាសក្តែងក្តែងថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រើកម្លាំងបាយបញ្ឈប់ការទាមទារឯករាជ្យភាពរបស់កោះតៃវ៉ាន់ចិនថាប្រជាធិបតេយ្យពេញលេញរបស់តៃវ៉ាន់គឺជាបញ្ហាស្នូលរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងហើយការបង្រួបបង្រួមចិនតែមួយគឺជានិន្នាការប្រវត្តិសាស្ត្រដែលមិនអាចកែប្រែបាននោះឡើយជាការកត់សម្គាល់អំឡុងពេល4ឆ្នាំចុងក្រោយយោធាចិននឹងបង្កើតសកម្មភាពរបស់ខ្លួននៅក្បែរកោះតៃវ៉ាន់ជានិច្ចដូចជាការបញ្ជូនយន្តហោះចម្បាំងហោះរំលងខ្សែបន្ទាត់ព្រំដែនច្រកសមុទ្រតៃវ៉ាន់ជាដើមបន្ទាត់ព្រំដែនច្រកសមុទ្រនេះមិនត្រូវបានទទួលស្គាល់នោះឡើយចិនតែងតែចាត់ទុកតៃវ៉ាន់ជាអធិបតេយ្យភាពរបស់ខ្លួនមានការមិនពេញចិត្តជាខ្លាំងចំពោះលោកឡៃឈៀងតេដែលជាប្រធានអធិបតេយ្យតៃវ៉ាន់ទៅជប់ឆ្នាំថ្មីហើយជឿជាក់ថាលោកគឺជាជនផ្ដាច់ខ្លួននិយមនិងតែងតែជំទាស់នឹងសកម្មភាពរបស់ចិនមិនខុសពីលោកស្រីធីសៃអ៊ីងវិនដែលប្រធានអធិបតីទៅអស់អាណត្តិលោកលីក៏នៅរក្សាជំហរបដិសេធផងដែរនៅការអះអាងរបស់ចិនដែលចង់បានកោះតៃវ៉ាន់ទៅកាន់កាប់លោកលីថាមានតែប្រជាជនតៃវ៉ាន់ប៉ុណ្ណោះដែលអាចសម្រេចជោគវាសនារបស់ខ្លួនឯងបានប្រជាមិត្តជាទីមេត្រីអ៊ីស្រាអែលបង្កើនការវាយលុកកាន់តែជ្រៅចូលក្រុងរ៉ាហ្វាកងកម្លាំងអ៊ីស្រាអែលបានវាយលុកតំបន់នានានៅកណ្ដាលតំបន់កាសាពេញមួយយប់ដោយបានសម្លាប់មនុស្ស14នាក់និងរាប់សិបនាក់ផ្សេងទៀតរងរបួសខណៈពេលដែលរថក្រោះបានបង្កើនការឈ្លានពានចូលទៅក្នុងទីក្រុងរ៉ាហ្វានៅភាគខាងត្បូងកាន់តែជ្រៅនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី21ខែមិថុនានេះយោងតាមមន្ត្រីសុខាភិបាលកាសាបានឲ្យដឹងថាយន្តហោះអ៊ីស្រាអែលបានវាយប្រហារផ្ទះមួយខ្នងក្នុងជំរំ Al Nusayrat ដោយបានសម្លាប់នៅពីអ្នកនិងរបួស12អ្នកទៀតខណៈដែលរថក្រោះបានបាញ់ផ្លោងទៅកាន់តំបន់ជំរំអាល់ម៉ាសកាស៊ីនិងអាល់បូរៃដែលបណ្ដាលឲ្យមនុស្សជាច្រើនអ្នកផ្សេងទៀតរងរបួសខណៈដែលនូសេរ៉ាត់ម៉ាហាស៊ីនិងបូរៃគឺជាជំរំជនភៀសខ្លួនដ៏ធំបំផុតរបស់កាសាស្របពេលជាមួយគ្នានេះដែរការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលបានសម្លាប់ជនជាតិប៉ាឡេស្ទីនម្នាក់និងច្រើនអ្នកទៀតរងរបួសកាលពីថ្ងៃព្រហស្បតិ៍នៅទីក្រុងឌីអាល់បាឡាដែលជាទីក្រុងប្រមូលផ្ដុំទៅដោយជនភៀសខ្លួននិងស្លាប់7នាក់ផ្សេងទៀតនៅសង្កាត់សៃថុនតំបន់កាសាខណៈយោធាអ៊ីស្រាអែលកំពុងបន្តប្រតិបត្តិការរបស់ពួកគេនៅទូទាំងតំបន់ទាំងនេះផ្ដោតទៅលើក្រុមសកម្មប្រយុទ្ធនិងហេដ្ឋារចនាសម្ព័ន្ធយោធាប្រព័ន្ធផ្សព្វផ្សាយហាម៉ាថាការវាយប្រហារតាមអាកាសមួយផ្សេងទៀតទៅលើតំបន់មួយនៅភាគខាងលិចទីក្រុងសម្លាប់អ្នកកាសែតនៃទូរទស្សន៍ Al Aswa TV របស់ហាម៉ាខណៈការិយាល័យប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋាភិបាលតំបន់កាសាដែលគ្រប់គ្រងដោយក្រុមហាម៉ាបានឲ្យដឹងថាការបាញ់ប្រហាររបស់អ៊ីស្រាអែលបានសម្លាប់អ្នកកាសែតចំនួន152នាក់ចាប់តាំងពីថ្ងៃទី7ខែតុលាឆ្នាំមុនមកទោះបីជាយ៉ាងណាកាលពីថ្ងៃព្រហស្បតិ៍អាញាធិបតេយ្យអ៊ីស្រាអែលក៏បានដោះលែងជនជាតិប៉ាឡេស្ទីន33នាក់ដែលត្រូវបានចាប់ខ្លួនក្នុងអំឡុងពេលប្រមាណខែកន្លងមកពីតាមតំបន់ផ្សេងគ្នាដែលខ្លួនបានវាយប្រហារអ្នកជប់ខំដែលត្រូវបានដោះលែងនិងបញ្ជូនទៅមន្ទីរពេទ្យអាល់ស្វានៅឌីអាល់បាឡាបន្ទាប់ពីពួកគេទទួលរងការធ្វើទារុណកម្មនិងធ្វើបាបដោយអ្នកទោសអ៊ីស្រាអែលសូមរំលឹកថាទាំង8ខែនៅក្នុងសង្គ្រាមនៅកាសាអ៊ីស្រាអែលឥឡូវនេះគឺផ្ដោតទៅលើតំបន់ចុងក្រោយពីដែលកងកម្លាំងរបស់ខ្លួនមិនទាន់បានវាយលុកបានសម្រេចគឺរ៉ាហ្វាដែលនៅលើគែមភាគខាងត្បូងតំបន់កាសាតំបន់ជុំវិញឌីអាល់បាឡាប្រតិបត្តិការនេះបានបង្ខំឲ្យមនុស្សជាង1លាននាក់ឲ្យភៀសខ្លួនចាប់តាំងពីខែឧសភាដោយសាររថក្រោះអ៊ីស្រាអែលវាយប្រហារចូលកាន់តែជ្រៅនិងបង្កើនការទម្លាក់គ្រាប់បែកនៅរ៉ាហ្វាដោយបង្ខំឲ្យប្រជាជនជាច្រើនទៀតដែលរស់នៅក្នុងតំបន់ឆ្នេរថ្ងៃត្រូវភេកខ្លួនចាញ់នៅភៀកខាងជើងអ្នកស្រុកខ្លះបាននិយាយថាល្បឿននៃការវាយឆ្មក់ត្រូវបានពន្លឿនក្នុងរយៈពេល2ថ្ងៃកន្លងមកនេះគូបញ្ជាក់ផងដែរថាមិនទាន់មានសញ្ញាណាមួយនៃការថយចុះការប្រយុទ្ធគ្នានោះទេខណៈដែលកិច្ចខិតខំប្រឹងប្រែងរបស់អ្នកសម្របសម្រួលអន្តរជាតិ
ក្រុមតូតដោយសហរដ្ឋអាមេរិកបានបរាជ័យក្នុងការបញ្ចុះបញ្ចូលអ៊ីស្រាអែលនិងក្រុមហាម៉ាស់ឲ្យយល់ព្រមលើបទចុបបាញ់ប្រជាមិត្តជាទីមេត្រីអាល្លឺម៉ង់ចាប់ខ្លួនជនជាតិអ៊ុយក្រែនរុស្ស៊ីនិងអាមេនីក្រុមការចាត់ប្រកាន់ពីបទចារកម្មអាញាធិបតេយ្យអាល្លឺម៉ង់បានប្រកាសថាខ្លួនបានចាប់ខ្លួនបុរស3នាក់ដែលជាជនជាតិអ៊ុយក្រែនរុស្ស៊ីនិងអាមេនីកាលពីថ្ងៃពុធនៅទីក្រុង Frankfurt ដោយសង្ស័យថាពួកគេបានធ្វើចារកម្មឲ្យសេវាកម្មស៊ើបការណ៍សម្ងាត់បរទេសមួយនេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី21ខែមិថុនាឆ្នាំ2024ការចាប់ខ្លួននេះធ្វើឡើងបន្ទាប់ពីការចោទប្រកាន់ថាបុរសទាំង3នាក់ដែលត្រូវបានស្គាល់តែឈ្មោះថា Robert A ជនជាតិអ៊ុយក្រែន Vadis I ជនជាតិអាមេនីនិង Aman S ជនជាតិរុស្ស៊ីបានជាយាមប្រមូលព័ត៌មានពីជនជាតិអ៊ុយក្រែនម្នាក់នៅក្នុងហាងកាហ្វេមួយទោះបីជាយ៉ាងណាអាញាធិបតីបានបញ្ជាក់ថាតើបុរសទាំង3នាក់នេះធ្វើការឲ្យស្ថាប័នស៊ើបការណ៍ណាមួយនោះទេសូមជម្រាបថាការចាប់ខ្លួននេះកាត់ឡើងក្នុងបរិបទដែលអាល្លឺម៉ង់បានរកឃើញករណីចារកម្មជាច្រើននៅលើទឹកដីរបស់ខ្លួនចាប់តាំងពីការឈ្លានពានរុស្ស៊ីលើអ៊ុយក្រែនកាលពីឆ្នាំ2022កាលពីខែមុនអតីតទាហានអាល្លឺម៉ង់ម្នាក់ក៏ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំកន្លះពីបទចែករំលែកព័ត៌មានយោធាសម្ងាត់ជាមួយរុស្ស៊ីផងដែរប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រៃលោមានពាក្យពេចន៍លឹះលួសខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានឲ្យក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា